ចាជំរាបសួរបងប្អូនទាំងអស់គ្នាចាមកហូបថ្ងៃនេះគឺនាងខ្ញុំធ្វើពងមាន់និងពងទាចំហុយបងប្អូនណាខ្លះធ្លាប់ចំហុយពងមាន់និងពងទាពេលដែលពងមាន់នៅក្តៅឡើងកំប៉ុងចាទៅពេលពងមាន់ត្រជាក់ទៅស្រក់នៅគូតចានបងប្អូនចាហើយនិយាយអញ្ចឹងការចំហុយថ្ងៃនេះគឺពងមាន់និងពងទាមានសភាពដូចតៅហ៊ូអញ្ចឹងបងប្អូនទុនហើយនិយាយពីរសជាតិក៏មានរសជាតិឈ្ងុយឆ្ងាញ់ផងដែរចាសម្រាប់បងប្អូនចូលចិត្តញ៉ាំពងមាន់ចំហុយអាចធ្វើតាមរូបមន្តនេះបានចាយើងធ្វើអស់តែពងមាន់និងពងទា5គ្រាប់បានម្ហូបមួយចានហើយនិយាយរឿងម្ហូបមួយចាននេះបងប្អូនមិនបាច់ចាំដល់ដាច់ខែទេឲ្យតែយើងចង់ញ៉ាំយើងអាចធ្វើញ៉ាំបានចាឥឡូវនេះសូមអញ្ជើញបងប្អូនទៅទស្សនានាងខ្ញុំធ្វើទាំងអស់គ្នាចានិយាយអញ្ចឹងពងមាន់ថ្ងៃនេះមានមួយច្រែងបងតែនាងខ្ញុំយកពងមាន់3គ្រាប់ចាពងទា2គ្រាប់ចាទាំងអស់5គ្រាប់នាងខ្ញុំគោះដាក់ចូលគ្នាហើយណាបងប្អូនហើយត្រង់កន្លែងនេះមិនទាន់ដាក់គ្រឿងផងនាងខ្ញុំឡុកមើលបន្តិចសិនចាឥឡូវនេះចាប់ផ្ដើមដាក់គ្រឿងចូលហើយស្ករស1ស្ព្រាកាហ្វេចាប៊ីចេងម៉ាន់ទេចាសម្រាប់ទឹកស៊ីអ៊ីវ1ស្ព្រាបាយចាសម្រាប់ប្រេងខ្យងនាងខ្ញុំប្រើកន្លះស្ព្រាបាយចាម្សៅស៊ុប1ស្ព្រាកាហ្វេបងប្អូនដាក់គ្រឿងទាំងអស់នឹងចូលបានរួចរាល់ហើយនឹងខ្ញុំចាប់ផ្ដើមវាយពងទាយើងហើយចាពងទានិងពងមាន់នេះគឺវាយទាន់តែរៀងយូរបន្តិចវាយពងមាន់ពងទាបានមួយសន្ទុះធំហើយនឹងខ្ញុំចាប់ផ្ដើមវាស់ហើយណាបងប្អូនចាសម្រាប់ថ្ងៃនេះនឹងខ្ញុំដាក់កែវគឺដើម្បីវាស់ពងមាន់និងពងទាយើងនឹងចាសម្រាប់ពងមាន់ពងទាយើងវាស់ទៅឃើញ2ថ្នាំងដៃបងប្អូនចាអញ្ចឹងហើយសម្រាប់ទឹកចាយើងប្រើទឹកត្រជាក់ឬក៏ទឹកជាធម្មតាចាស្មើនឹង3ថ្នាំងដៃបងប្អូនសម្រាប់ទឹកណាចារូបមន្តនេះពេលដែលយើងវាស់ត្រូវចាពងមាន់ចំហុយយើងមានរសជាតិឆ្ងាញ់ទុនចានិយាយអញ្ចឹងទុនល្មើយដូចតៅហ៊ូអញ្ចឹងបងប្អូនចាបន្ទាប់ពីវាល់ទឹកបានរួចរាល់ហើយនឹងខ្ញុំចាប់ផ្ដើមក្លុកម្ដងទៀតហើយបងប្អូនចាក្លុករៀងយូរបន្តិចដែរឥឡូវនេះរួចរាល់ហើយណាបន្ទាប់ពីក្លុកហើយចាប់ផ្ដើមយកកត្រង់យើងមកត្រង់ចាសម្រាប់ពងមាន់នេះពេលដែលយើងត្រង់ហើយមានកតិកទីយើងយកចាញ់ណាបងប្អូនត្រង់លើកទី2ហើយបងប្អូនចាត្រង់ម្ដងទៀតលើកទី3ចាឥឡូវត្រង់ម្ដងទៀតលើកទី4ចាសម្រាប់លើកទី4នេះគឺនាងខ្ញុំឈប់ត្រង់ហើយពេលបងប្អូនត្រង់បែបនេះគឺពងទាពងមាន់យើងនឹងម៉ត់ល្អតែម្ដងអត់មានជាតិគ្រើមទេត្រង់បាន4ដងឥឡូវនេះចាប់ផ្ដើមចាក់ដាក់ចានត្រៀមនឹងយកទៅចំហុយហើយបងប្អូនចាមុនចំហុយដាំទឹកឆ្នាំងឲ្យបានពុះចាំដាក់ពងទាចូលបន្ទាប់មកនាងខ្ញុំគ្របគម្រប2ជាន់គ្របបានរួចរាល់ហើយធ្វើការរំងាស់ចំហុយពងទាយើងនឹងរៀងយូរបន្តិចដែរបងប្អូនចាសម្រាប់ការចំហុយនេះនាងខ្ញុំចំហុយឡើងកន្លះម៉ោងឯណោះចាចំហុយរួចរាល់ហើយពងទាពងមាន់ឆ្អិនល្មមបងប្អូនហើយនិយាយត្រង់កន្លែងនេះនាងខ្ញុំគ្របទៅពងទារៀងពេញបងប្អូនចាអញ្ចឹងហើយអត់សូវស្អាតទេបន្ថែមជាមួយនឹងទឹកត្រី1ស្ព្រាបាយផងដែរចានិយាយអញ្ចឹងរសជាតិត្រង់កន្លែងនេះគឺឆ្ងាញ់ល្មមបងប្អូនធ្វើតាមរូបមន្តហ្នឹងចាមិនខកបំណងទេចាមកហូបមួយមុខនេះបងប្អូននេះខ្ញុំជឿជាក់ថាក្មេងៗប្រកាសជាចូលចិត្តញ៉ាំចាមិនថាកូនខ្ញុំឬកូនបងប្អូនទេចូលចិត្តញ៉ាំពងទាណាឥឡូវនេះគឺរួចរាល់ហើយណានេះខ្ញុំក៏រោយស្លឹកខ្ទឹមចូលបន្តិចសម្រាប់ស្លឹកខ្ទឹមនេះហាន់ជាកំណាត់តូចចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមចុចឲ្យបងប្អូនមើលហើយចាសាច់វិញទុនល្មើយដូចតៅហ៊ូអញ្ចឹងហើយស្មាត់ល្អមែនតើបងប្អូនចានិយាយអញ្ចឹងបងប្អូនទស្សនាវីដេអូនេះហើយបងប្អូនធ្វើញ៉ាំដែរទេចានាងខ្ញុំក៏សូមអរគុណច្រើនបងប្អូនសម្រាប់ការចូលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់នាងខ្ញុំក៏សូមជូនពរបងប្អូនសូមឲ្យមានសុខភាពល្អចាកុំភ្លេចជួយ like និង share វីដេអូនេះជូននាងខ្ញុំផងហើយនិង follow page ចាជូននាងខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗពីនាងខ្ញុំរាល់ថ្ងៃចា
ចាស្រីផាត់ម្ហូបឆ្ងាញ់ចែករំលែកម្ហូបឆ្ងាញ់ជូនបងប្អូនទស្សនាចាហើយនឹងរីករាយនឹងធ្វើវីដេអូជាបន្តបន្ទាប់នឹងរៀងរាល់ថ្ងៃជូនបងប្អូនចាអរគុណច្រើនបងប្អូនចាជម្រាបលាចាជួបគ្នានៅក្នុងវីដេអូថ្មីម្ដងទៀតចាអរគុណច្រើនបងប្អូនជម្រាបលា